អូម៉ាល់គឺជាសត្វមួយប្រភេទដែលមានពឹសហើយមានតនិចតិចមិនចេះអស់ទេបងប្អូនទាំងអស់គ្នាអញ្ចឹងហើយគេអាចចាត់ទុកវាថាជាសត្វសាហាវមួយដែរណាអាចបង្កគ្រោះថ្នាក់ដោយសារសត្វនេះយើងឃើញសម្បុកវាល្មមគឺដើរជិះហើយមិនហ៊ានទៅចិត្តវាទេប៉ុន្តែនៅស្រុកចិនគឺគេចិញ្ចឹមសត្វនេះចូលទៅលក់ទៅវិញទៅបងប្អូនទាំងអស់គ្នាឃើញស្រាប់អញ្ចឹងគឺគេចិញ្ចឹមយកទាំងមេទាំងពងទាំងកូនតែម្ដងបងប្អូនទាំងអស់គ្នាហើយសម្បុករបស់គេនោះគឺធំមែនទែនហើយបងប្អូនទាំងអស់គ្នាកុំច្រឡំថាវាជាសម្បុករស់នៅធម្មជាតិអត់ទេគឺគេរៀបចំឲ្យវានៅក្នុងដីនេះដើម្បីលក្ខណៈថាឲ្យវាធំធាត់ទៅមានកូនមានអីច្រើនគឺគេយកវាឲ្យដើម្បីយកទៅលក់នៅលើទីផ្សារហើយសម្រាប់មេរបស់វាហ្នឹងគឺគេពេញនិយមមែនតើជួនកាលគេយកទៅលីងដូចចង្រិតចឹងទៅជួនកាលទៀតគេយកវាទៅដាក់ត្រាំស្រាទាំងរស់តែម្ដងបងប្អូនឃើញស្រាប់ចឹងគឺមេក្តាំងក្ដេអាងឹតឆឹងតែម្ដងបើសិនជាគ្មានអាវការពារគ្មានរបស់ការពារទេច្បាស់ជាតិចស្លាប់ជាមិនខានទេហើយពឹសរបស់អូម៉ាល់នេះគឺមិនណយទេដាក់តែមួយមេពីរមេហ្នឹងដេកញាក់បងប្អូនណាដែលធ្លាប់អូម៉ាល់តិចគឺដឹងហើយពឹសរបស់វាគឺខ្លាំងមែនតើហើយតំបន់ដែលគេចិញ្ចឹមសត្វអូម៉ាល់នេះគឺនៅតាមជើងភ្នំបងប្អូនទាំងអស់គ្នាហើយតំបន់នោះដែរគេហាមអត់ឲ្យមនុស្សចូលទៅទេអ្នកចង់ចូលទៅតម្រូវឲ្យមានអាវការពារដូចក្នុងវីដេអូនេះអញ្ចឹងដើម្បីការពារខ្លាចអូម៉ាល់តិចណាបងប្អូនទាំងអស់គ្នាដោយសារអូម៉ាល់នៅហ្នឹងជឿច្រើនមែនតើលក្ខណៈថារាប់ពាន់សម្បុកឯនោះហើយមួយសម្បុកហ្នឹងគឺលក្ខណៈថាធ្ងន់កតែម្ដងគឺលើកពីអ្នកអត់ចង់រួចទេគឺទំនងមែនតើហើយបងប្អូនណែចាប់អារម្មណ៍មកចង់ចាំអូម៉ាល់លក់អីអាចចាំបានបងប្អូនទាំងអស់គ្នាសត្វនេះស្លូតទេបាទវាស្រួលចាំទេណាអត់មានត្រូវការឲ្យចំណីអីទេគឺវារស់នៅតាមបែបធម្មជាតិតែម្ដងលក្ខណៈថាយើងអត់ចំណាយដើមទុននេះច្រើនទេអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទសម្រាប់ការតាមដានទស្សនាវីដេអូនេះធ្លាប់តែឃើញបាទគេចិញ្ចឹមឃ្មុំបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងទៅមើលពីការចិញ្ចឹមអូម៉ាល់ម្ដងឃើញថាសម្បុកធំមែនតើបងប្អូនហើយមានអាខ្លះធ្វើសម្បុកនៅលើខ្លះទៀតធ្វើសម្បុកនៅក្នុងដីចឹងទៅហើយអ្នកយកគេនេះគឺមានពាក់ខោអាវសុវត្ថិភាពសម្រាប់ការពារកុំឲ្យអូម៉ាល់តិចណាបងប្អូនទាំងអស់គ្នាឃើញថាសម្បូរមែនតើបងប្អូនហើយបាទចិញ្ចឹមវាតែបន្តិចទេវាកើតកូនកើតចៅមកឃើញថាច្រើនមែនតើបាទហើយការចិញ្ចឹមរបស់គេនេះគឺគេតម្រូវការយកពងរបស់វាបងប្អូនដើម្បីយកធ្វើម្ហូបឬក៏ធ្វើគ្រឿងក្លែមអីចឹងទៅហើយសម្រាប់មេអូម៉ាល់ក៏គេយកដែរយកទៅទុកត្រាំស្រាណាបងប្អូនសម្រាប់បងប្អូនជនជាតិចិនគឺគាត់ចូលចិត្តមែនតើបាទស្រាត្រាំអូម៉ាល់ត្រាំអីផ្សេងចឹងទៅហើយដូចបងប្អូនឃើញស្រាប់បាទសម្បុកនេះគឺធំមែនតើបងប្អូនហើយបាទចូល50-60គីឡូហើយគឺធំមែនតើបាទផ្លិតវាមួយណាហើយវានៅក្នុងដីនេះមើលទៅដូចជាថ្លាងរបស់វានឹងគឺធំមែនតើហើយការចិញ្ចឹមរបស់គេនឹងក្នុងមួយខែរកចំណូលបានរាប់ពាន់ដុល្លារក្នុងការចិញ្ចឹមអូម៉ាល់នេះហើយតើបងប្អូនចាប់អារម្មណ៍ដែរទេក្នុងការចិញ្ចឹមអូម៉ាល់បងប្អូនអាចសាកល្បងចិញ្ចឹមបានប៉ុន្តែយើងត្រូវការបាទទីតាំងដែលស្ងប់ស្ងាត់អត់សូវមានមនុស្សរស់នៅជិតហ្នឹងអញ្ចឹងណាបងប្អូនទើបអាចចិញ្ចឹមបានដោយតាមតំបន់ភ្នំដាច់ស្រយាលអីចឹងទៅបើសិនជាចិញ្ចឹមវាក្នុងតំបន់ដែលមានមនុស្សរស់នៅច្បាស់ជាតិចងាប់ហើយបើបងប្អូនឃើញស្រាប់បាទនេះគឺកន្លែងចិញ្ចឹមមកគេបាទគេរៀបចំចិញ្ចឹមវាចឹងហើយពេលប្រមូលផលម្ដងគឺបានច្រើនមែនតើរាប់រយគីឡូឯណោះបងប្អូនឃើញស្រាប់បាទគឺសម្បុករបស់វានេះគឺធំមែនតើអានេះបើសិនយើងច្រឡំអត់ដឹងបាទដើរចូលទៅកន្លែងចិញ្ចឹមអូម៉ាល់របស់គេនឹងច្បាស់ជា700ឯងបងប្អូនអរគ្នាគឺថាមេវាឡើងល្ងឹតឆឹងមែនតើណាហើពេញមេឃតែម្ដងនេះបងប្អូនឃើញស្រាប់ចឹងបាទរោមឡើងល្ងឹតមានកៅអៅសុវត្ថិភាពការពារប៉ុណ្ណឹងហើយនៅរោមទៀតចុះទម្រាំតែអត់មានហ្នឹងដល់មិនទៅទេបាទតិចតែ4-10មេហ្នឹងងាប់បណ្ដោយបងប្អូនហើយមុខរបរនេះដែរអាចប្រឈមនឹងគ្រោះថ្នាក់មែនតើបងប្អូនបើសិនជាទៀតកៅអៅសុវត្ថិភាពយើងពាក់អត់បានត្រឹមត្រូវបាទមានមេចូល1-2អីហ្នឹងគឺគ្មានទេបាទតិចងាប់តែម្ដងសត្វអូម៉ាល់វាអត់ដូចសត្វឃ្មុំទេបងប្អូនវាតិចវាអត់ចេះអស់តនិចទេអានោះចាក់រហូតបាទបើសត្វឃ្មុំវាតិចយើងតែម្ដងវាដាច់តនិចហើយប៉ុន្តែអូម៉ាល់អត់ទេបាទតែតិចមួយហើយគឺនៅមកជុលវានៅចាក់តរហូតបងប្អូនអញ្ចឹងគឺគ្រោះថ្នាក់មែនតើសម្រាប់អ្នកដែលបថុយទៅយកអូម៉ាល់ណាដូចការចិញ្ចឹមមកគេនេះគឺគេចិញ្ចឹមមានស្តង់ដារបច្ចេកទេសគេត្រឹមត្រូវអញ្ចឹងបងប្អូនហើយគេអត់ភ័យខ្លាចអូម៉ាល់តិចទេបងប្អូនឃើញស្រាប់អញ្ចឹងការប្រមូលផលគេម្ដងគឺបានរាប់រយគីឡូឯណោះបងប្អូនមើលគឺសិតតែផ្លិតអូម៉ាល់សុទ្ធតែម្ដងបងប្អូនហើយបាទពងឡើងពេញតែម្ដងឃើញថាទំនងមែនតើណាដល់យកមកលីងក្លែមឲ្យបាទវាយ៉ាតិចអីនឹងអែមិនទេបងប្អូនហើយដាក់បំពងឲ្យក្រៀមណាស្រួយជាតិមែនតើហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតមកដល់ចប់ហើយបងប្អូនទាំងអស់គ្នាបាទជួយ like share វីដេអូនេះម្នាក់មួយផងណាបងប្អូនទាំងអស់គ្នាបាទអរគុណច្រើន